ជំរាបសួរបងប្អូនទាំងអស់គ្នាសម្រាប់បងប្អូនដែលគាត់កំពុងតែស្វែងរកប្រភេទរថយន្ត SUV បែបលក្ខណៈគ្រួសារធំណាបងប្អូនអាចជ្រើសរើសជាមួយនឹង Toyota Veloz បានបងចា៎អញ្ចឹងយើងមានជាមួយនឹងអំពូលកាត់អាមអំពូល ហ្វាកូដដោយប្រើ LED ទាំងអស់បងបងអញ្ចឹងអំពូលយើងគឺអត់ឆាប់ខូចទេវាអត់សូវក្តៅណាហើយប៉ាណាខាងមុខយើងគឺមានកាមេរ៉ា360ទៀតចាតាំងឈ្មោះអូនតែម្ដង Veloz ចាហើយកង់យើងគឺ Bridgestone ហ្មងហ្មងវង205 50 17ណាចាពណ៌សកាម៉ៃស្អាតខ្លាំងចារ៉ាផ្នែកខាងក្នុងយើងពណ៌ខ្មៅលាយជាមួយនឹងពណ៌ប្រផេះហ្មងចាហើយយើងមានជាមួយនឹង ambient light ពណ៌កាត់បិចនិយាយទៅរំលេចមកគឺស្រស់ស្អាតបើសិនជាបងបងផោផោជីទៅគឺស្រស់សង្ហាហើយបើសិនជាបងបងស្ត្រីជីគឺកលិបហ្មងចាតែនេះផ្នែកខាងក្នុងរបស់យើង OK កៅអី3ជួរនេះបងអាចបាត់កៅអីបាន OK យើងថែមមកជាមួយនឹងតំណប់ជើងពីខាងក្រុមហ៊ុនមកផ្ទាល់តែម្ដងចាភៅណែនាំកន្លែងកៅទឹកអីនេះមកមកជាពិសេស wireless charge ចាហ្វ្រាំងដៃ electronic ជាមួយនឹង auto hold ប្រអប់លេខ CVT ចា auto OK ចាអូយទៅឥឡូវកំពុងតែ boom មែនតើ Veloz តែហើយឥឡូវគេកំពុងតែមាន event ធៀមទៅដើរលេងនៅកំពង់សោមទៀតណាគ្រួសារ Veloz អីចឹងណាតើបងបងចាឥឡូវនេះខ្ញុំនឹងមកប្រាប់ពីរបៀបភ្ជាប់ Bluetooth ចាជួយបងបងបន្តទៀតភាសាខ្ញុំខានថតឡានយូរមែនតើខានព្រៀនពីរបៀបភ្ជាប់ Bluetooth យូរដែរអញ្ចឹងបើសិនជាបងបងខ្លះក៏អត់ទាន់ដឹងខ្ញុំនឹងជំរាបជូនតែបើសិនជាបងបងដឹងហើយ OK អាចជួយណែនាំខ្ញុំវិញផងឃើញលោខ្ញុំប្រាប់ខុសអីចឹងណាចា OK អញ្ចឹងអានេះកន្លែងយើង lock សោបងនេះយើង lock សោទីខាងហ្នឹងមួយគឺ lock ទាំងអស់ទីខាងហ្នឹងមកក្រោយវិញហើយចេញពណ៌ក្រហមគឺ unlock OK yes OK.